ជំរាបសួរអតិថិជនហើយថ្ងៃមួយទាំងអស់គ្នាជួបគ្នាសារជាថ្មីសម្រាប់វីដេโอស្តុកថ្មីស្តុកនេះគឺជាស្តុក iPhone 11 Pro Max 256 ពណ៌ Midnight Green ពណ៌ Midnight Green ចូលសិតសឹងតែជាប្រភេទតៃវ៉ាន់កម្រិតស្អាត 99% ទាំងអស់ស្អាតនេះគឺស្អាតជាប្រភេទសបកស៊ីនអេក្រង់ស៊ីនកញ្ចក់ថាច់ស៊ីនខ្នងក្រោយស៊ីនទាំងអស់ អត់តានមានការផ្លាស់ប្តូរផ្នែកណាមួយនៅឡើយទេអញ្ចឹងសម្រាប់អតិថិជនដែលគាត់មានបំណងទិញ iPhone 11 Pro Max ហើយអតិថិជនរកមើលផលិតផលដែលមានគុណភាពខ្ពស់អីវ៉ាន់ជាប្រភេទអីវ៉ាន់ស៊ីនសំណុំ អញ្ចឹងអតិថិជនអាចមកមើលបាននៅហាងលូទូរស័ព្ទដៃហេងហេងមួយហើយសម្រាប់អតិថិជនដែលគាត់ចង់ទិញដែរប៉ុន្តែមិនទាន់មានបំណងទិញនៅពេលនេះអតិថិជនអាចជួយសេអាវីដេអូនេះមួយទៅអញ្ចឹងពេលដែលអតិថិជនត្រូវការទិញអាចធ្វើការឆាតចូលពេកឬមួយក៏ទំនាក់ទំនងមកកាន់ហេងហេងមួយដើម្បីសាកសួរពីគុណភាពក៏ដូចជាតម្លៃក៏ដូចជាសេវាកម្មនៅទីនេះសម្រាប់ iPhone 11 Pro Max 256 ពណ៌ Midnight Green នេះគឺតម្លៃត្រឹមតែ 700 ស្តាងទេសម្រាប់ប្រភេទតៃវ៉ាន់កម្រិតស៊ីនកម្រិតស្អាត 99% នេះហើយសម្រាប់អតិថិជនដែលគាត់ស្ទើរលុយមានលុយត្រឹមតែ 50% នៃតម្លៃទូរស័ព្ទទាំងនេះអតិថិជនអាចធ្វើការរំលោះយកទៅប្រើបានភ្លាមៗសម្រាប់ iPhone 11 Pro Max ទាំងនេះសម្រាប់ Stock 11 Pro Max នេះ គឺមានទំហំផ្ទុក 64G ហើយនឹង 256G ណាអតិថិជនទាំងអស់គ្នាចង់បានអាចធ្វើការឆាតចូលផេកបានហើយសម្រាប់អតិថិជនដែលគាត់ស្ថិតនៅតាមបណ្ដាខេត្តក៏អាចធ្វើការកម្មង់ទិញបានដូចគ្នាឬមួយក៏កម្មង់ដឹកឲ្យហេងហេងមួយដឹកដល់កន្លែងក៏បានដែរហេងហេងមួយមានសេវាដឹកក៏ដូចជាសេវាផ្ញើទៅតាមបណ្ដាខេត្តហើយសម្រាប់ ไอวันได้พยาก็โดยที่อาตัยจนได้กวาดมาเมินในหางตัวคือตีนี้คุณภาพจวนอาตัยจนได้มาดองอาตัยจนได้กวาดมันเจ๊เมื่อก็ไอมาติงในตีนี้บ้านปีโปรธาไอวันในตีนี้โดคือปรับตาโดคือสินปรับตาสินอัดก็ห่ออาตัยจนเตมันเอาไออาตัยจนใจลอยคอโกดาวจีดักขาดโอเคจังจังบ้านคอมพลีทนะตุ่มเนี้ยตุ่มน้องมาเฮงเฮงมวยเมาซอสะอาดเหมือนเต็มนี่อาตัยจนเอาเครียด ខ្ញុំបង្ហាញអតិថិជនសម្រាប់ថាច់អីក៏គឺស្អាតទាំងអស់គឺអត់មានឆ្កូតទេតួមួយជុំក៏ស្អាតដែរអតិថិជនមកទិញនៅទីនេះគឺมันពិបាករើសទេធានាថាมันពិបាករើសទេពីព្រោះឲ្យបាននៅទីនេះកាត់សិតតែជាប្រភេទតៃវ៉ាន់កម្រិត A8មកទាំងអស់អញ្ចឹងมันពិបាករើសទេ ហើយអតិថិជនមកមើលគឺដឹងតែពេញចិត្តតែម្ដងចាប់កាន់គឺដឹងតែពេញចិត្តហើយទៅនិយាយជូន អូខេអរគុណច្រើនណាអតិថិជនទាំងអស់គ្នាជួបគ្នាវីដេអូស្តុកក្រោយៗទៀតសូមជម្រាបលា